សូមស្វាគមន៍មកកាន់ទឹកដីខេត្តបាត់ដំបងដែលជាខេត្តជម្រកស្រូវដ៏ធំក្នុងប្រទេសជាតិកម្ពុជាជំរាបសួរអ្នកនរគ្នាខ្ញុំបាទឈ្មោះផៃវណ្ណរាជាសមាជិកនៃយុវជនយុវកសិករ Wefarm ក្នុងថ្ងៃនេះផងដែរខ្ញុំសូមលើកយករឿងរ៉ាវមួយចំនួនទាក់ទងនឹងវិស័យកសិកម្មក្នុងខេត្តបាត់ដំបងជំរាបជូនទស្សនិកជនទាំងអស់គ្នានេះពេលបច្ចុប្បន្ននេះយើងឃើញថាយុវជនដែលចូលរួមក្នុងវិស័យកសិកម្មមានការថមថយជាខ្លាំងដោយសារការធ្វើកសិកម្មមានការលំបាកជាងមុនថ្លៃដើមក្នុងការផលិតក៏កាន់តែកើនឡើងជាងមុនហើយទិន្នផលដែលទទួលបានកាន់តែថមថយឬក៏ជួនកាលខ្វះទីផ្សារថែមទៀតផងអាស្រ័យហេតុដូច្នេះហើយបានជាយុវជនមួយភាគធំមួយចំនួនធំគាត់បែរជាមិនចាប់អារម្មណ៍ទៅនឹងវិស័យកសិកម្មហើយគាត់បានផ្លាស់ប្ដូរទីលំនៅរបស់គាត់ទៅកាន់ទីក្រុងដើម្បីរកការងារដែលទទួលបានប្រាក់ចំណូលខ្ពស់អាចផ្គត់ផ្គង់គ្រួសាររបស់គាត់បានអាស្រ័យហេតុដូច្នេះហើយបានជាក្រុមយុវជនរបស់យើងខ្ញុំបង្កើតទៅជាក្រុមបណ្ដាញយុវកសិករមួយដែលមានឈ្មោះថា Wefarm គឺជាក្រុមបណ្ដាញយុវកសិករដែលបង្កើតឡើងដើម្បីផ្ដល់ភាពងាយស្រួលក្នុងការជួបជុំគ្នារវាងកសិករនិងកសិករយុវជននិងកសិករយុវជននិងយុវជនដើម្បីផ្លាស់ប្ដូរនៅចំណេះដឹងទាក់ទងនឹងវិស័យកសិកម្មឬក៏បទពិសោធន៍អ្វីផ្សេងៗជាច្រើនដើម្បីឲ្យវិស័យកសិកម្មនៅក្នុងសហគមន៍មានការប្រសើរឡើងហើយក៏ជាការជំរុញលើកទឹកចិត្តឲ្យយុវជនត្រឡប់មកកាន់ស្រុកកំណើតរបស់ខ្លួនដើម្បីធ្វើការអភិវឌ្ឍសហគមន៍របស់ខ្លួនផងដែរអាស្រ័យហេតុនេះបានជាពួកយើងបានបង្កើតទៅជាក្រុមយុវជនមួយដែលមានឈ្មោះថា Wefarm គឺត្រូវបង្កើតឡើងដើម្បីជាការផ្សារភ្ជាប់និងជាកន្លែងមួយសម្រាប់យុវជនដែលមកពីតំបន់ផ្សេងគ្នាក្នុងការផ្លាស់ប្ដូរនៅចំណេះដឹងបទពិសោធន៍ចំណេះជំនាញទាក់ទងនឹងវិស័យកសិកម្មពីគ្នាទៅវិញទៅមកសកម្មភាពចម្បងរបស់ Wefarm មាន4ទី1គឺ Farm Tour ទី2គឺ Farm School ទី3គឺ Farm Education Camp ហើយនិងទី4ចុងក្រោយនោះគឺ Seed Bank តោះឥឡូវខ្ញុំនឹងនាំអារម្មណ៍អ្នកទស្សនិកជនទាំងអស់គ្នាទៅមើលអ្វីទៅជាកសិទេសចររបស់ Wefarm បាននិយាយអំពីកសិទេសចរអ្នកទាំងអស់គ្នាប្រហែលជាសម័យទៅដល់ចំការផ្កាធំឬក៏ចំការផ្លែឈើជាច្រើនប៉ុន្តែ Wefarm គឺខុសពីអ្វីដែលអ្នកទាំងអស់គ្នាកំពុងតែគិត Wefarm នឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាមកសាកជីវិតបែបសាមញ្ញរបស់ប្រជាកសិករដូចជាការធ្វើស្រែចម្ការការដាំបន្លែតាមបែបធម្មជាតិការធ្វើជីកំប៉ុស្តការចិញ្ចឹមសត្វនិងសកម្មភាពទាក់ទងនឹងវិស័យកសិកម្មជាច្រើនផ្សេងទៀតក្រៅពីចំណេះដឹងទាក់ទងនឹងវិស័យកសិកម្ម Wefarm នឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅទស្សនាតំបន់ទេសចរមួយចំនួនផ្សេងទៀតដូចជាទៅជិះឡូរីឡើងលើភ្នំសំពៅគយគន់មើលទេសភាពនៅលើកំពូលភ្នំមើលសត្វប្រជៀវរាប់ម៉ឺនក្បាលហោះចេញទៅរកចំណីទៅទស្សនាផ្ទះបុរាណទៅមើលសំណង់បេតិកភណ្ឌចាស់ៗដែលបន្សល់ទុកតាំងពីសម័យបារាំងនិងតំបន់ទេសចរធម្មជាតិមួយចំនួនផ្សេងទៀតមិនត្រឹមតែប៉ុណ្ណោះពួកយើងនឹងនាំអ្នកទាំងអស់គ្នាទៅជិះកង់កម្សាន្តលេងនៅក្នុងសហគមន៍ទៅស្រូបយកខ្យល់អាកាសនៅតាមវាលស្រែជនបទទៅទស្សនាសិប្បកម្មជាលក្ខណៈគ្រួសារនេសាទត្រីតាមបឹងគយគន់មើលថ្ងៃរៀបលិចនិងសកម្មភាពជាច្រើនផ្សេងទៀតនាពេលរាត្រីអ្នកទាំងអស់គ្នានឹងទទួលបានបទពិសោធន៍ដ៏ប្លែកមួយទៀតក្នុងការបោះតង់ញ៉ាំអាហារជុំគ្នាជជែកវិភាសាគ្នាលេងកម្សាន្តផ្សារភ្ជាប់ទំនាក់ទំនងរវាងយុវជននៅក្នុងសហគមន៍ព្រមទាំងចែករំលែកបទពិសោធន៍និងចំណេះដឹងឲ្យគ្នាទៅវិញទៅមកទស្សនវិស័យសម្រាប់ថ្ងៃអនាគតរបស់ Wefarm នោះគឺការផ្សារភ្ជាប់យុវជនទៅនឹងវិស័យកសិកម្មនិងប្រែក្លាយវិស័យកសិកម្មទៅជាវិស័យកសិទេសចរដែលអាចរកចំណូលបន្ថែមសម្រាប់យុវជននិងសហគមន៍ផងដែរការចូលរួមរបស់អ្នកទាំងអស់គ្នាជាមួយ Wefarm ពិតជាមានសារៈសំខាន់ណាស់សម្រាប់ពួកយើងជាយុវជនដើម្បីលើកស្ទួយនៅវិស័យទេសចរក្នុងស្រុកតាមរយៈកសិទេសចរនៅចាំអីទៀតតោះមកដើរលេងជាមួយនឹង Wefarm ទាំងអស់គ្នា